ឆ្នាំ1965ក្រុមប្រឹក្សាជាតិបានរៀបចំខ្លួនដើម្បីចូលរួមបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី2ពេលបង្កើតគណៈបកថ្មីមួយឈ្មោះគណៈបកហនុមានដើម្បីចូលរួមការបោះឆ្នោតជាមួយគណៈបកដែលធ្វើបង្កើតថ្មីមួយចំនួនទៀតផងដែរការបោះឆ្នោតនោះរៀបចំឡើងនាយករដ្ឋមន្ត្រីអ៊ុំឈៀងសុននិងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃប្រាក់សរិនដែលគណៈបកប្រជាធិបតេយ្យធ្វើការជាប់ប្រកាន់ថា ជាមនុស្សពំពើមានអព្យាក្រឹតភាពនិងមិនមានសមត្ថភាពប្រមាណឡើយសុនសានត្រូវបានគណៈបកប្រជាធិបតេយ្យឲ្យឈោះឈ្មោះជាភេកជនម្លងនេះនៅមណ្ឌលភ្នំពេញពេលយុទ្ធនាការឃោសនាបោះឆ្នោតគណៈបកសេរីភាពរបស់ព្រះអង្គម្ចាស់នរោត្តមរណឌិតដែលគេសង្ស័យជាអ្នកនៅពីក្រោយខ្នងគិតកោបោកក្របបាយសម្រាប់លោកអៀវកោះនោះបានដើរឃោសនាមួយបង្កាយថាសុនសានជាជនជាតិយួន សន្តានបានធ្វើការបកឆ្នោតគណៈបកសេរីភាពរបស់ព្រះអង្គម្ចាស់នរោត្តមរណឌិតនិងអនុរដ្ឋព្រះនាងគឺសម្តេចកុំវងស៊ីសុវត្ថិសុផានវងជាអ្នកនាំឪពុករបស់គាត់ឈ្មោះសុនសាច់និងបងប្អូនជំនួយមួយទៀតពីទឹកដីកូសាំងស៊ីនកម្ពុជាក្រោមមករស់នៅភ្នំពេញតាំងពីមុនឆ្នាំ1965មកម្ល៉េះហើយក្រោយមកព្រះអង្គម្ចាស់នរោត្តមរណឌិតឫទ្ធិវង្ស ជាបត្រារបស់ព្រះអង្គម្ចាស់នរោត្តមរណឌិតនេះត្រូវបានគាត់សុនសាននិងភរិយាគាត់យកមកចិញ្ចឹមបីបាច់ថែរក្សាទុកដូចជាកូនចិញ្ចឹមផងដែរសុនសានចង់បញ្ជាក់ប្រាប់សាធារណជនថាបើគាត់ជាជនជាតិយួនដូចជាការជាប់ប្រកាន់របស់ព្រះអង្គម្ចាស់នរោត្តមរណឌិតនោះគោមិនអាចលាក់ចិត្តដែរលទ្ធផលនៃការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី2ដែលធ្វើឡើងនៅថ្ងៃទី9ខែកញ្ញាឆ្នាំ1965 គណៈបកប្រជាធិបតេយ្យទៅបីជាព្រះអង្គម្ចាស់យុទ្ធវង្សនិងអៀវកោះទៅគណៈតែឈ្នះឆ្នោតភ្លុកទឹកភ្លុកដីដោយនៅក្នុងចំណោមអាសនៈសរុបនៅក្នុងរដ្ឋសភាចំនួន 76 អាសនៈគណៈបកប្រជាធិបតេយ្យទទួលបាន56 អាសនៈគណៈបកសេរីភាពរបស់ព្រះអង្គម្ចាស់នរោត្តមរណឌិតដែលមានពួកបារាំងជាអ្នកគាំទ្រទទួលបាន 16 អាសនៈគណៈបកខេមរៈបណ្ណាការរបស់លោកលន់នល់និងលោកញឹកជូលំទទួលបាន 2 អាសនៈ រីឯគណៈបកហនុមានរបស់លោកយ៉ាងសំបូរគណៈបកផ្នែកវឌ្ឍនភាពគណៈបកវឌ្ឍនភាពគណៈបកអភិរក្ស គណៈបកប្រជាជននិងគណៈបកឯករាជ្យជាដើមរកតែអាសនៈមួយមិនបានផងក្រោយប្រកាសលទ្ធផលនៃការបោះឆ្នោតរដ្ឋសភាដែលព្រះមហាក្សត្រសៀហនុបិទទ្វារជិតពីឆ្នាំមកហើយនោះត្រូវបានដំណើរការឡើងវិញតាមលទ្ធិប្រជាធិបតេយ្យអស់ពីឱកាសទៅសុនសានជាមន្ត្រីជាន់ខ្ពស់ម្នាក់ របស់គណៈបកប្រជាធិបតេយ្យដែលជាប់ឆ្នោតជាតិម្ដងនេះនៅមណ្ឌលភ្នំពេញត្រូវបានដំណាងរះរបស់គណៈបកប្រជាធិបតេយ្យបោះឆ្នោតគ្រប់គ្រងឲ្យធ្វើជាប្រធានរដ្ឋសភាធ្វើបញ្ជាដំណាងរះទាំង 13 រូបមកពីគណៈបកសេរីភាពរបស់ព្រះអង្គនរោត្តមរណឌិតមិនបានបោះឆ្នោតគ្រប់គ្រងក៏ដោយតែក្រោយមកគងនាមជាប្រធានរដ្ឋសភាតែមួយក្នុងពេលប្រជុំពិសាលើរបៀបរយៈអ្វីមួយសុនសានតែងតែផ្ដល់ឱកាសឲ្យដំណាងរះមកពីគណៈបកប្រជាម
ដែលថ្ងៃទី13ខែតុលាឆ្នាំ1968គណៈបកប្រជាធិបតេយ្យបានចាប់ឆ្នោតបានអាសនៈ54នៅលើអាសនៈ78ក្នុងរដ្ឋសភាបានរៀបចំរៀបរដ្ឋាភិបាលមួយដែលមានហ៊ុយកន្ទើលហ៊ុយកន្ទើលជានាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីសង្គមកិច្ចខុនណៃជាអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ណ្ឌនិងធម្មការបច្ចុប្បន្នអតីតអ្នកទោសគុកកោះត្រឡាជារដ្ឋមន្ត្រីក្រសួងព័ត៌មាន ឥន្ទ្រាវងជាមន្ត្រីក្រសួងសាធារណការនិងទូតកិច្ចអាមេរិកសឺនមិនសាយជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងការពារជាតិថនអុកជារដ្ឋមន្ត្រីក្រសួងអប់រំជាតិយុវជននិងវិចិត្រសិល្បៈមុំសុនជារដ្ឋមន្ត្រីក្រសួងការបរទេសឌួនសំអាងជារដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងសុកឈុងជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចកសិកម្មជាចំសាត់ឧស្សាហកម្មនិងពាណិជ្ជកម្មក្រោយពីសនសានបានឡើងជាប្រធានរដ្ឋសភាបានយកប្រមាណមកក៏មានយុ
ពីបានជួយដោះស្រាយបញ្ហាប្រឈមទាំងនោះដោយសារតែមានអ្នកនៅក្នុងក្របខ័ណ្ឌសហភាពបារាំងទេពេលនេះសុនសានបានធ្វើសន្តិភាពហើយកន្ធើជានាយករដ្ឋមន្ត្រីមកពីគណៈបកប្រជាធិបតេយ្យជាមួយគ្នាអនុញ្ញាតមកជួបពួកយុវជនផ្សេងៗជាបាតុកម្មទាំងនោះដើម្បីរកវិធីដោះស្រាយដែរ ប៉ុន្តែហើយកំធ្វើបានឆ្លើយតបបបិញដោយពាក្យសំទោសព្រោះគាត់មិនអាចជួបក្មេងៗបាតកោទាំងនោះបានទេហើយគាត់សូមឲ្យសុនសានលើករោគរោគវិធីដោះស្រាយជាមួយក្រុមបាតកោនោះដល់ខ្លួនឯងពេលនោះសុនសានបានស្នើសុំឲ្យក្រុមបាតកោចាត់តំណាងពួកគេ៤ប្រាប់អ្នកដើម្បីជួយជួបពិភាក្សាគ្នាក្នុងការយ៉ាឡៃរបស់គាត់នៅក្នុងអគាររដ្ឋសភានោះដែរ
ឯពួកគេបានប្រមនឹងទាមទារឲ្យប្រធានរដ្ឋាភិបាលរូបនោះចេញមកមានមតិឆ្លើយបំភ្លឺនៅចំពោះក្រុមបដិកោទាំងអស់តែម្ដងសរសើរបានសម្រេចចិត្តនាំលំនៅរាជមួយចំនួនទៀតទៅជួបហ្វូងបដិកោតាមការទាមទារដោយមិនដឹងថាត្រូវនិយាយអ្វីជាមួយពួកគេផងតែទោះជាយ៉ាងណាសរសើរបាននិយាយទៅកាន់ហ្វូងបដិកោថារាជរដ្ឋាភិបាលរបស់គណៈបកប្រជាធិបតេយ្យជាដូចកាលតែតែមានទិសដៅទាមទារឯករាជ្យទាំងស្រុងមកជុំប្រទេសជាតិវិញប៉ុន្តែជារឿងមួយពិបាកហើយត្រូវការពេលវេលាយូរពេលនោះសាធារណជនយុវសិស្សបាទឈ្មោះអ៊ុំស៊ីមបានស្រែកឡើងថាបាទអញ្ចឹងសូមឲ្យលោកធ្វើជាប្រធានរដ្ឋាភិបាលនេះរាប់រយឆ្នាំទៅចុះលោកដូចជាសឹងសានឡើងស្លឹកត្រចៀកក្រហមតែគាត់អត់ធ្មត់មិនច្រឡោតទៅវិញទេហើយគាត់ព្យាយាមនិយាយបញ្យល់និងបញ្ចុះបញ្ចោទៅហ្វុងប៉ាត់កោថាបាទអស់លោកដល់គ្នាមករដ្ឋសភាដើម្បីស្នើសុំឲ្យពួកយើងខ្ញុំទាមទារឯករាជ្យជូនជាតិនោះសូមអស់លោកមេត្តាស្ដាប់ខ្ញុំហើយនាំគ្នាត្រឡប់ទៅវិញដោយរបៀបរៀបរយនិងស្ងៀមស្ងាត់ដើម្បីទុកឱកាសឲ្យពួកយើងដោះស្រាយបញ្ហានេះពេលនោះយុវសិស្សប៉ាត់កោដែលមួយចំនួនធំសិក្សាជាសាស្ត្រានៅក្នុងវិជ្ជាមណ្ឌលអន្តេវាសិកវិទ្យាល័យនេះដែលសំស្ងាត់ជាអ្នកបង្កើតឡើងនោះបានយល់ព្រមតាមសំណពររបស់គាត់